អត្ថប្រយោជន៍នៃការបំបៅដោះកូនដែលអ្នកមិនធ្លាប់ដឹងទឹកដោះម្ដាយផ្ទុកទៅដោយជីវជាតិសំខាន់ៗដែលទារកត្រូវការដើម្បីលូតលាស់ទាំងផ្លូវកាយនិងផ្លូវចិត្តការបំបៅដោះកូនក៏អាចជួយពង្រឹងដល់ទំនាក់ទំនងរវាងអ្នកនិងកូនអ្នកដែរព្រមទាំងធ្វើឲ្យគេកាន់តែឆ្លាតវៃទៀតផងទោះបីជាយ៉ាងណាក៏ដោយខាងក្រោមនេះគឺជាអត្ថប្រយោជន៍នៃការបំបៅដោះកូនដែលមិនសូវមានមនុស្សច្រើនទេដែលដឹងវា1ជំរុញដល់ភាពឆាប់ជារបួសក្រោយពីសម្រាលកូនស្បូននឹងរីកធំក្នុងពេលមានផ្ទៃពោះនៅពេលបំបៅដោះកូនរាងកាយនឹងបញ្ចេញអរម៉ូនអុកស៊ីតូស៊ីនដើម្បីធ្វើឲ្យកន្ត្រាក់ដល់ក្រពេញទឹកដោះក្នុងសូដន់ដើម្បីបញ្ចេញទឹកដោះតាមក្បាលសូដន់អុកស៊ីតូស៊ីនក៏ធ្វើឲ្យស្បូនកន្ត្រាក់ក្រោយពេលសម្រាលកូនរួចដែរការបំបៅដោះកូនក្រោយពេលសម្រាលរួចវាអាចជួយឲ្យស្បូនត្រឡប់ទៅរកទំហំនិងសភាពដើមវិញព្រមទាំងកាត់បន្ថយឈាមធ្លាក់ទៀតផង2ជួយរក្សាទម្ងន់ការធាត់ឡើងទម្ងន់ក្នុងពេលមានផ្ទៃពោះគឺជារឿងធម្មតាការបំបៅដោះកូនអាចជួយរំលាយជាតិខ្លាញ់ទាំងនោះនិងជំរុញដល់ការស្រកទម្ងន់បាន3បង្កើនទំនាក់ទំនងរវាងម្ដាយនិងកូនឲ្យកាន់តែរឹងមាំថែមទៀតខណៈពេលដែលកំពុងបំបៅដោះទារកម្ដាយក៏មានភាពជិតស្និទ្ធជាមួយនឹងកូនរបស់ខ្លួនដែរការទទួលបានផាសុកភាពផ្នែករាងកាយនិងស្និទ្ធស្នាលបែបនេះនឹងធ្វើឲ្យទំនាក់ទំនងរវាងម្ដាយនិងកូនកាន់តែរឹងមាំថែមទៀត4បន្ថយការប្រឈមនឹងការបាក់ទឹកចិត្តការសិក្សាបានបង្ហាញថាម្ដាយដែលបំបៅដោះកូនមានការប្រឈមតិចនឹងការបាក់ទឹកចិត្តក្រោយពេលសម្រាលកូនជាម្ដាយដែលមិនបានបំបៅដោះអុកស៊ីតូស៊ីនដែលចេញពីការបំបៅដោះកូនក៏ជួយកាត់បន្ថយភាពស្ត្រេសរបស់ម្ដាយដែរ5ទ្រទ្រង់ដល់ការលូតលាស់ខួរក្បាលរបស់ក្មេងក្មេងដែលបើកដោះម្ដាយច្រើនមានពិន្ទុក្នុងភាពឆ្លាតវៃនិងតេស្តលូតលាស់សរសៃប្រសាទខ្ពស់ជាងក្មេងដទៃការបំបៅដោះកូនអាចបន្ថយការប្រឈមនឹងការមានជំងឺរៀនមិនចេះ